បាទជប់នេះទីថ្មីខ្ញុំនឹងការប្រម៉ូតឆានែលបងប្អូននឹងទទួលបាន យើងចូលទៅកាន់ឆានែលទី 1 បាទឆានែលទី 1 ឈ្មោះថា Beauty Nature Cloud បាទ Beauty Nature Cloud គឺជាឆានែលមួយបែបបរទេសបងប្អូនឃើញគ្រាន់តែឃើញប៉ុណ្ណឹងអូខេណាឃើញបែបធម្មជាតិជាមួយនឹងការ review ជាមួយនឹងការ video បែបហៅថាធម្មជាតិបែបអឺរ៉ុបអូខេគឺជាមួយលាយឡំអមជាមួយនឹងភ្លេងអន្តរជាតិល្អមែនតើដែលបងប្អូនចង់ស្ដាប់ភ្លេងបែប romantic ដូចជាចង់ឃើញនៅទិដ្ឋភាពខាងក្រៅប្រទេសបងប្អូនអាចចូលទៅកាន់ channel Beauty Nature Cloudx ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ហើយ comment បងប្អូនទទួលបាន pop up នៅក្រៅប្រទេសទៀត អូខេ បាទ complete នេះគឺជា channel មួយដែលល្អសម្រាប់បងប្អូនអាចទទួលបាន subscribe ពីបរទេស ឥឡូវនេះគឺ channel នេះចាប់ផ្ដើមទេបងប្អូនណា ចឹងនៅទីទៀតនៅពេលដែល subscribe ច្រើនទៅ channel បងប្អូនក៏ទាញទៅតាមនឹងដែរ comment បងប្អូនឥឡូវហ្នឹងក៏ថ្ងៃក្រោយនឹងមានគេចូលមក comment បងប្អូនវិញផងដែរ បាទ អញ្ចឹងខ្ញុំថាបងប្អូននឹង control ហើយចំពោះ video របស់គាត់មិនទាន់មានអ្វីច្រើនទេ អញ្ចឹងគាត់ទើបតែចាប់ផ្ដើមទេបងប្អូនទទួលបាន subscribe ពីម្ចាស់ channel លឿនទេបងប្អូនណា channel ថ្មីគឺចង់បាន subscribe ចង់បាន view អញ្ចឹងគាត់នឹងសង subscribe បងប្អូនក្នុងរយៈពេលលឿនជាងធម្មតា អូខេ complete បងប្អូនចូលទៅកាន់ Beauty Nature Cloudx បើទទួលបាន subscribe ពីម្ចាស់ channel បាទ អូខេ channel ទី 2 គឺឈ្មោះថា Damry ដែលជាសរសេរជាខ្មែរគឺ Damry បាទ Damry គឺជា channel មួយបែប primitive កូនកាត់ បាទ primitive កូនកាត់គឺជាអ្វីបងប្អូនគឺលក្ខណៈបែប គេហៅថា ធម្មជាតិចម្រុះជាមួយនឹងការ ដូចជាការចាប់ត្រី ការស៊ុយត្រី ការអាំងសាច់ ឬក៏ការញ៉ាំអាហារ នៅក្នុងព្រៃហ្នឹងគឺគេហៅថាបែប primitive ហើយលក្ខណៈបែបជា ដឹកនាំសម្ដែងរឿងផង ហើយមានលក្ខណៈធ្វើជាមហោបការចាប់អីហ្នឹងណាអាហ្នឹងគេហៅថា primitive ដែលបងប្អូនទាំងអស់គ្នាតែងតែនិយមចូលចិត្ត ដូចជាបងប្អូនខ្លះ primitive ទទួលបានលុយច្រើនមែនទែន អញ្ចឹងបងប្អូន complete ចូលទៅកាន់ channel Damry ដើម្បីទទួលបាននៅ subscribe ត្រឡប់មកវិញពីម្ចាស់ channel ផ្ទាល់តែម្ដងបងប្អូនណា បាទ complete ចុច video គាត់ផងណាចុច video មើល 2 3 នាទី 5 នាទីទៅបងប្អូននឹងឃើញលទ្ធផលរបស់គាត់ហើយនេះ អាហ្នឹងគេហៅថា primitive បែបកូនកាត់ហើយ អូខេ ឃើញទេបាទ primitive អានេះកូនកាត់ខ្ញុំអាចនិយាយថាកូនកាត់ បាទ complete like comment អត់ដឹងសេអីណាសេតិចបានហើយ subscribe ចុចរូបកណ្ដឹង បាទ អូខេ ចុចតែដឹងទៅ បិទសលេងទៅខ្ញុំថត បាទ channel ទី 3 គឺឈ្មោះថា Visna New Marker បាទ Visna New Marker គឺជា channel មួយដែលបង្រៀនពាក់ព័ន្ធនឹងភាសាបរទេសភាសាអង់គ្លេសអញ្ចឹងលោកគ្រូគាត់ជួយបង្ហាញភាសាអង់គ្លេសបាទសម្រាប់កូនខ្មែរយើងដែលគាត់ចង់ចេះភាសាអង់គ្លេសងាយៗងាយស្រួលងាយស្ដាប់បានជាមួយរូបភាពផងជាមួយនឹងអក្សរផងជាមួយកាយវិការខ្លះៗដើម្បីឲ្យបងប្អូនងាយស្រួលរៀនងាយស្រួលយល់ អូខេល្អមែនតើសម្រាប់បងប្អូនអរគ្នាដែលមិនចាំបាច់ចំណាយលុយទៅរៀនខាងក្រៅក៏អាចរៀនតាមប្រព័ន្ធអនឡាញបានផងដែរ Complete ចូលទៅកាន់ channel Visna New Marker ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់បាទ អូខេ ហើយ channel ចុងក្រោយគឺជា channel បែប game ឈ្មោះថា Karma Live គឺជា channel មួយបែប game ចឹងបងប្អូនចូលទៅកាន់ channel គាត់គឺទស្សនាជាមួយនឹងការកំសាន្តជាមួយនឹងការលេង game របស់គាត់មាន blog ទៀតហើយគាត់ក៏ជាគ្រូបង្ហាត់ភ្លេងណាបងប្អូនណា score គាត់មិនអត់ប្រយោជន៍ទេបងប្អូនគឺគាត់ជាអ្នកបង្ហាត់បង្ហាញភ្លេងហើយក៏គាត់ទទួលសិស្សរៀនភ្លេងណាបងប្អូន complete គឺបានប្រយោជន៍ច្រើននៅពេលបងប្អូនចូលទៅកាន់ channel គាត់បងប្អូនណា បាទ complete control 4 channel នេះដើម្បីទទួលបាន subscribe ទាំងអស់គ្នាជោគជ័យជាមួយនឹង YouTube ទាំងអស់គ្នាអូខេអរគុណបាយបាយ